តើត្រូវទិញកាមេរ៉ាបៀបណាដើម្បីបានតម្លៃធូរថ្លៃហើយថតរូបបានស្អាតខ្ញុំណែនាំមាន2ចំណុចទី1បងប្អូនត្រូវទិញកាមេរ៉ាមួយទឹកជឿទុកចិត្តនៅហាងមួយណាហើយស្នើរកកាមេរ៉ាមួយទឹកដែលអាចថតរូបបានស្អាតច្បាស់បន្ទាប់មកចំណុចទី2សុំបដូរឡែនជាធម្មតាកាមេរ៉ាដែលផលិតមកគឺទោះបីកាមេរ៉ាមានតម្លៃថ្លៃប៉ុណ្ណាក៏មិនអាចថតរូបបានស្អាតជាមួយនឹងឡែនដែលភ្ជាប់ជាមួយតួនឹងទេបោះបង់គិតឡែននឹងចោលឡែនដែលជាប់ជាមួយនឹងតួនឹងសុំដូរយកឡែនថ្មីដែលអាចថតរូបបានស្អាតខ្ញុំឲ្យយោបល់2ទី1បងប្អូនអាចរើសប្រភេទជាប្រែមឡែនប្រែមឡែនមានថាឡែននឹងមិនអាចស៊ូមបានទេគឺយើងនៅចម្ងាយប៉ុណ្ណាពី subject ដែលយើងចង់ថតគឺចង្អាយប៉ុណ្ណឹងបើយើងចង់ចិត្តយើងត្រូវដើរទៅចិត្តហើយយើងចង់ឆ្ងាយដើរមួយឆ្ងាយហ្នឹងប្រភេទ prime land ដែលបងប្អូនអាចរកបានតម្លៃទូថ្លៃមែនទេដែលមាន S stop ចាប់ពី 1.4 ទៅអញ្ចឹងបើបងប្អូនឆ្លាញ់ brand Sony បងប្អូនអាចរកទិញបានដូចជា third party land ដូចជា Tamron ឬក៏ Sigma ឬក៏ Sony ខ្លួនឯងក៏បានដែរដែលមាន S stop ចាប់ពីទាបបំផុតគឺ 1.4 ហើយទី2Zoom land បងប្អូនគឺបងប្អូនអាច Zoom បាន Zoom ចង់បានចិត្តបានឆ្ងាយប៉ុន្តែគឺខ្ញុំណែនាំឲ្យយក S stop ត្រឹម 2.8 ដែលទាបបំផុតដែលអាចថតរូបឲ្យបានស្អាត real background បាទខ្ញុំមានប៉ុណ្ណឹងវីដេអូប៉ុណ្ណឹងហើយមានចង្អល់អាច comment ខាងក្រោមជួបគ្នានៅវីដេអូក្រោយ